នាំមកជូនលោកអ្នកដែរហើយអត់ចុះនិយាយវាឯងតែនិយាយធ្វើស្អីក្មេងទៅបយុគប៉ុណ្ណេះគេឆាប់មានអារម្មណ៍ប្រតិកម្មគិតច្រើននិងអន់ចិត្តណាស់ព្រោះគេកំពុងមានសម្ពាធក្នុងរឿងនឹងផងនិយាយវាឯងបែរមកថែមករឿងឲ្យគេគិតច្រើនទៀតនិយាយវាអើយនិយាយវាមិញចាក់ភូទៅតែមកបន្ទោសខ្ញុំហើយឥឡូវនេះស្រាប់តែតាវាឯងមកបន្ទោសខ្ញុំថែពីលើទៀតបើនិយាយវាឯងខុសមិនឲ្យចៅបន្ទោសហ่ะហើយចុះខ្ញុំមានតែប្រកែកឯណាអាបើចុះហេងហ្នឹងគេមានខឹងឬអត់ហើយចុះអ្នកណាទៅដឹងបើស្រាប់តែនៅសុកសុកគេក៏ងើបដៃចេញទៅបាត់មិនដឹងថាគេខឹងឬក៏អត់អានៅសុកសុកគេដើរចេញទៅបាត់គេមិននិយាយស្ដីបានន័យថានិយាយវាឯងនឹងចាប់ហើយយាយអើយនាំមកជូនលោកអ្នកដែរហើយអត់ចុះនិយាយវាឯងតែនិយាយធ្វើស្អីក្មេងទៅបយុគប៉ុណ្ណេះគេឆាប់មានអារម្មណ៍ប្រតិកម្មគិតច្រើននិងអន់ចិត្តណាស់ព្រោះគេកំពុងមានសម្ពាធក្នុងរឿងនឹងផងនិយាយវាឯងបែរមកថែមករឿងឲ្យគេគិតច្រើនទៀតនិយាយវាអើយនិយាយវាមិញចាក់ភូទៅតែមកបន្ទោសខ្ញុំហើយឥឡូវនេះស្រាប់តែតាវាឯងមកបន្ទោសខ្ញុំថែពីលើទៀតបើនិយាយវាឯងខុសមិនឲ្យចៅបន្ទោសហ่ะហើយចុះខ្ញុំមានតែប្រកែកឯណាអាបើចុះហេងហ្នឹងគេមានខឹងឬអត់ហើយចុះអ្នកណាទៅដឹងបើស្រាប់តែនៅសុកសុកគេក៏ងើបដៃចេញទៅបាត់មិនដឹងថាគេខឹងឬក៏អត់អានៅសុកសុកគេដើរចេញទៅបាត់គេមិននិយាយស្ដីបានន័យថានិយាយវាឯងនឹងចាប់ហើយយាយអើយអញ្ចឹងឯងស្ម័គ្រចិត្តធ្វើជាតាភ្លេងរបស់យើងរហូតមែនបើអញ្ចឹងល្អហើយយើងនឹងមានតាភ្លេងមកម្សៅពេលណាដែលស្មៅក្រៀមសួតសពូនហើយចាប់ពីថ្ងៃហ្នឹងតទៅណាយើងនឹងមានតាភ្លេងមកស្រោចស្រង់ពេលណាយើងអត់សប្បាយចិត្តហើយពេលណាដែលយើងត្រូវការឯងឯងត្រូវទៅមកណាប្រកបទៅខ្ញុំផ្លេចខ្ញុំបានយកនំម្ឯងចូលចិត្តមកផ្ញើឯងចាំបន្តិចខ្ញុំទៅយកឲ្យទៅក្នុងកន្ត្រកកង់យូរពេកឡើងក្រៀមស្វិតអស់លេខគេតែងមកពីផ្សារព្រឹកមិញហ្នឹងណាឥឡូវលងរាចៃមិនដឹងញ៉ាំកោតអត់ទេអ
អឺណាថាញ៉ាំអត់ចោលឆ្ងាញ់ដែរណាស់ញ៉ាំទេអត់ញ៉ាំទេញ៉ាំទៅជូនណាអត់ញ៉ាំទេខ្ញុំប្រាប់ថាអត់ញ៉ាំគឺអត់ញ៉ាំទេអត់អត់ទៅចឹងទៅលេងហ្នឹងមកឡើងមកប្រកាសតាប្រកាសហើយឡើងមកលេងមកយឺតយ៉ាវម៉េចហើយចាប់ជាមួយនឹងចាស់ទៀតហើយណាពួកឯងទៅណាអើយមិញដើរតាមក្រោយគ្នាទៅអ៊ំតែឡើយវាអត់ឃើញណោះអ៊ំមកមួយទៀតនេះអើយពួកនេះដល់កមកវិញមកមួយបាត់មួយមកមួយបាត់មួយមកមួយបាត់ពីរបញ្ចាដៃគូឯងមួយទៀតត្រាឯនោះវាដើរក្រោយខ្ញុំមកអ៊ំមកលឿនដល់កចិត្តតែនិយាយទៅមកហើយទៅមកវិញណាយូរជាងគេនេះមកទៅតែកុំទៅទៅឯងទៅឈ្នោមកវាយដល់ប្រញាប់ងោមរហូតចាប់ទៅមកមកញ៉ាំទៅអស់ហេងអឺនៅដៃថ្លៃព្រះមួយហើយបាត់ទៅណាដល់មួយថ្ងៃឯងទៅយូរវែងមែនណាមកតាមរកឥឡូវមកដល់ភ្លាមមកសុំតអស់ធ្វើឲ្យអស់បារម្ភអឺអីទេកូនអញ្ចឹងឯងប្រញាប់ទៅវិញហើយខាងលោកអ្នកតែឯងចាំអឺអញ្ចឹងក៏ទៅវិញហើយអមខ្ញុំជម្រាបលាទៅសំណៃហ្នឹងហើយតែចុះកូនជីប្រយ័ត្នប្រយែងផងចាអមវិញមែនណាខ្ញុំបច្ចុប្បន្នកែមែនត្រូវឲ្យឃើញគូបងនិយាយចង់បានធ្វើប្រាំងកងឲ្យខ្ញុំឲ្យនៅបងធ្វើឲ្យហើយនេះពួកកូននាំគ្នាតាណាហ្នឹងហ៎តាហាត់ទីណាណាអញ្ចឹងកូនជីកងប្រយ័ត្នប្រយែងផងណាកូនចាម៉ាក់កូនទៅចុះតែឆាប់នាំគ្នាត្រឡប់មកវិញណាកូនបាទបងមើលថែប្អូនផងអញ្ចឹងកូនទៅណាប៉ាចាដៃដៃដៃបងមានអីគឺដៃបងដាក់លើស្មារបស់ខ្ញុំហ្នឹងណាយើងចាស់ហើយអត់ខ្មាស់ធម្មជាតិទេអីអូយចាស់អីប៉ុណ្ណឹងនោះចុះបើចាស់នៅវាយ៉ាងម៉េចយើងផ្អែមល្ហែមបែបក្មេងៗបានទេហ្នឹងណាអូយតែផ្អែមល្ហែមធ្វើស្វីតអីបងខ្មាស់ក្មេងអើណែបងគិកកប្រពន្ធបងតាមានអីត្រូវខ្មាស់ក្មេងខ្មាស់ធម្មជាតិអីនោះណា
េផងមើលជិះជិះធ្វើបាបគេណាដល់តែគេតាមមកតន់ណាមកអស់ជាលឿនមកជាតន់លងមកបងជីយឺតតាតាបងអត់តន់ណាជីយឺតអីលឿនសងអីហ្នឹងនេះចាំផងអូនវ៉ាមកយ៉ាងណាមានត្រូវកន្លែងណាណាមកពីគេជីកង់តាមម្អឯងណាមកគេដួលសុំទោសថ្ងៃក្រោយបងជប់តែអញ្ចឹងទៀតណាងើបរួចយ៉ាងណាងើបរួចចាអូនហត់ហើយអូនហត់ហើយដកខ្លួនថយសុំរកសន្តិចំណាបើមានបងណាលោកអ្នកដាក់មកពីវាទៅម្នាក់ដួលបើຕົកវាលក្រោយច្បាស់ជាមានអ្នកដួលសារវាមិនខានស្មេងអីនឹងនិយាយវាមានអីខ្ញុំមិនប្រយ័ត្នធ្វើកាយវិធៈបែកហ្នឹងតែមិនអីទេខ្ញុំបានប្រមូលវារួចហើយថ្ងៃក្រោយប្រយ័ត្នផងអាឡូមកហើយណាមកវិញយោប្រឹងរៀនណាអឺរៀនទៅល្អកុំសដៅលេងដែរអីល្អទេយើងរៀនយើងយកចំណេះធំឡើងទៅមិនចេះខ្វះទេចាងារលុយកាយមកគុកឲ្យតែរៀនខ្លាចតែដើរលេងទៅវាអត់ប្រយោជន៍មិនស្ងាត់ឆឹងហ្នឹងវិញទីអីសំខាន់គេទៅវិញនំប៉ាមានអីគឺចំពោះមានអីចំពោះកាលអីចំពោះគេត្រូវឡើងបុកអីដុំហើយបានឡើងបុកខ្មួយគឺគេជិះកង់ឆ្លងផ្លូវអំហីហូចអាឡានហ្នឹងអត់មើលទេ
អូគេរបួសធ្ងន់ខ្លាំងណាស់អ៊ំអូអត់អីទេអីអត់អីមិនវិញធ្ងន់ហើយហ្នឹងមានកម្លាំងខ្លះទេចៅយាយភ័យពីឯងណាចៅយើទៅទៅតនៅព្រឹកចម្ពោះនៅតែម្នាក់ឯងផងបើមិនអញ្ចឹងទេអង្គុយយប់ទៀតលើហើយអញ្ចឹងអីចាំខ្ញុំទៅលៀងដៃម្លេះខ្លួនឯងមកដេកពេលហើយនឹងចង់ឲ្យគេញ៉ាំទៀតហ៎ព្រោះគេជាមនុស្សរីករាយចម្ពោះឲ្យគេសុំតោផងណាសុំតោរឿងអីមកពីគេជាដើមហេតុដែលធ្វើឲ្យយើងមានរឿងអញ្ចឹងតែឥឡូវគេលែងអីតាគ្មានកន្លែងណាដែលបញ្ជាក់ថាយើងមានកំហុសទេមកពីគេជីកង់ទៅបុកឡានខ្លួនឯងតែមកគុំតយើងជូនគេទៅវត្តគុំអីក៏យើងមានរឿងអញ្ចឹងដែរម៉ែញញឹមតិចទៅញញឹមតិចទៅណាញញឹមចាញ់ញញឹមមិនចាញ់ក៏ត្រូវតែញញឹមដែរបងមើលថាគេបងមិនតែឧទាហរណ៍ថាបងមិនចង់មានន័យថាអូនឯងប៉ុណ្ណោះក៏ចង់ខឹងបងដែរចង់មិនអាចទៅមើលចម្ពោះ
អញ្ចឹងយើងទៅផ្ទះមុនហើយណាមិនបានបញ្ញាប់ទៅម៉េះមិននៅលេងជាមួយគ្នាសិនណាអញតាំងចេះពីពេលអញ្ចឹងណាគួរតែសម្រាប់បានច្រើនបានល្អគេគ្រាន់តែចង់មានអ្នកដោះណាបើកាលេងទឹកមុខណាឯងណាអូយវ៉ៃលេងអីចឹងណាគេភ័យសឹងស្លាប់ហើយណែចូលរួមត្រូវអោផងដែលត្រឡប់មកវិញអាយអីគេហ្នឹងការចំបៃដែលចំពោះជួយចិត្តហ៎មិនយកហ៎យកតាថ្ងៃនេះតទៅពួកយើងនឹងការពីឯងមិនឲ្យមានរឿងអីកើតឡើងទៀតទេមែននេះពួកយើងអឺចាំបៃនេះតទៅហ៎ចំពោះខ្លះជាប្អូនស្រីរបស់យើងហើយរឿងដែលបងប្អូនទស្សនាអំបញ្ញមិញមានអារម្មណ៍យ៉ាងម៉េចដែរសង្ឃឹមថាជួបគ្នានៅសាច់រឿងបន្តបន្តនោះមកទៀតថាតើមានអ្វីនឹងកើតឡើងពួកអីនោះសក់ចូលផ្នែកស្អាតតាគៀបស្អាតមែនមែនទេស្អាតទាំងពីរណាបណ្ណងសក់ឡើងចូលផ្នែកណាគេដូចជាចំណែននឹងចម្ពោះនេះចំណែនមិនបានមកចំណែននឹងគេវិញគេមានអីល្អដូចយើងផងហ្នឹងអញ្ចឹងមិនដែរតែខ្ញុំមានអារម្មណ៍ថាអាយកាមិនដឹងនេះបំភ្លេចទស្សនាទាំងអស់គ្នាហើយអ្នកដែលបានមើលហ្នឹងត្រឡប់មកមើលទាំងអស់គ្នាមកព្រោះរឿងភាគរបស់ខ្មែរយើងល្អមើលណាស់ចូលរួមគាំទ្រទាំងអស់គ្នានៅខ្សែភាពយន្តខ្មែរតាមរយៈកញ្ចក់ទូរទស្សន៍ CTN